សួស្ដីបងប្អូនទាំងគ្នាឥឡូវចុះទៅមើលអន្ទាក់ជាមួយខ្ញុំទាំងអស់គ្នាបាទទៅមើលអន្ទាក់ស្នែងកបីភិកចានបងប្អូននឹងអ្នកខ្លះគេហៅអន្ទាក់កងហៅអន្ទាក់ខ្លែងស្នែងកបីអញ្ចឹងឥឡូវខ្ញុំបានធ្វើឥឡូវខ្ញុំដាក់ពីម្សិលមិញឥឡូវយើងទៅមើលអស់គ្នាណាអន្ទាក់ស្នែងកបីហ្នឹងវាត្រូវមិនថាសត្វតាទៀតទេសត្វអីក៏ត្រូវដែរដូចជាសពោចឆ្កាអីចឹងណាអឺក៏ត្រូវដែរតែឲ្យទៅវាដើរចូលចឹងឥឡូវបងប្អូនទាំងអស់គ្នាចឹងណាបាទដោយការសំណូមពរពីមកប្រុសម្នាក់គាត់ចង់ឲ្យខ្ញុំធ្វើអន្ទាក់គ្រួចឲ្យគាត់មើលចាំតិចទៀតខ្ញុំនឹងធ្វើអន្ទាក់គ្រួចមិនថាគ្រួចមិនថាអីទេឲ្យតែត្រូវដើរទៅត្រូវដោះដូចគ្នាបាទនេះខាងអន្ទាក់ស្នែងកបីអន្ទាក់កង់យើងបងប្អូនអ្នកដែលគាត់នៅព្រៃដូចខ្ញុំអញ្ចឹងលែងដើរព្រៃលែងអីអញ្ចឹងចេះដើរដាក់អន្ទាក់ដាក់អីលេងទៅបងប្អូនអើយយើងធ្វើម៉េចអ្នកនៅស្រែចំការនេះបងប្អូននេះឧបករណ៍មានអីច្រើនទេមានខ្សែម៉ៅយើងយកវល់ក៏បានខ្សែម៉ៅក៏បានចងវាទៅខ្សែសតូចយើងធម្មតាហ្នឹងជីវិតអ្នកចំការនៅស្រីមានតែអីដល់កំសាន្តស្រីដាក់អន្ទាក់អូអូនេះត្រូវមួយបងប្អូនតាទីសត្វតាទីបងប្អូននេះអូមកបាត់ហើយស្នែងកបីបងប្អូនចាប់ដោះវាតិចខ្លាញ់ងាប ត្រឡើងវិញហើយបងប្អូនបានសត្វតាទីមួយ